365 ថ្ងៃ ក្នុង មួយ ឆ្នាំ 24 ម៉ោង គេ បើក ក្នុង មួយ ថ្ងៃ ហើយ ក្នុង មួយ អាទិត្យ ក៏ គេ បើក 7 ថ្ងៃ ដូច្នេះ គេ មិន ដែល បិទ ទេ បើសិន ជា មិន ដែល បិទ ទេ តើ ហេតុ អ្វី ទ្វា ត្រូវការ មាន សោ ដាក់ សោ ទៅ ឯង បើសិន ជា មិន ដែល បិទ ខ្ញុំ អត់ យល់ អស្ចារ្យ ហ្មង ហើយ